សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីខ្ញុំសូមអរគុណដល់ព្រះដែលខ្ញុំមានឯកសិទ្ធិក្នុងការនាំលោកអ្នកចូលមកកាន់ការសិក្សាព្រះគម្ពីរម្ដងមួយកាន់ម្ដងមួយកាន់ហើយម្ដងមួយជំហានម្ដងមួយជំហានតាមរលកធាតុអាកាសនៃវិទ្យុគ្រួសារតោះសូមអញ្ជើញចូលរួមក្នុងដំណើរនៃព្រះពរនេះជាមួយខ្ញុំដោយអំណរការសិក្សាកាន់គម្ពីរដំណឹងល្អលោកម៉ាកុសមេរៀនទី6បទគម្ពីរយោងម៉ាកុសជំពូក10ដល់ជំពូក11តាមផ្លូវទៅក្រុងយេរូសាឡិមនៅពេលព្រះយេស៊ូវចាប់ផ្ដើមដំណើរចុងក្រោយរបស់ព្រះអង្គទៅកាន់ក្រុងយេរូសាឡិមពួកផារីស៊ីកំពុងតែតាមប្រម៉ាញ់ព្រះអង្គពួកគេចោទសួរសំណួរផ្សេងៗដើម្បីតែនឹងចាប់កំហុសរបស់ព្រះអង្គប៉ុណ្ណោះពួកគេបានសួរសំណួរមួយអំពីការលែងលះដើម្បីចាប់កំហុសព្រះយេស៊ូវនេះជារឿងដ៏ក្តៅមួយដោយសារតែហេរ៉ូតជាស្ដេចរបស់ពួកគេទើបតែនឹងលែងលះភរិយារបស់ទ្រង់បើព្រះយេស៊ូវឆ្លើយថាមិនត្រូវលែងលះទេតបនឹងសំណួររបស់ពួកគេនោះគេចោទថាទ្រង់នឹងមានបន្ទូលផ្ទុយពីលោកម៉ូសេបើព្រះអង្គមានបន្ទូលថាលែងលះបាននោះគេនឹងចោទព្រះអង្គថាស្ដីបង្រៀនរបស់ព្រះអង្គខ្សោយណាស់ព្រះយេស៊ូវបានបង្វែរកិច្ចពិភាក្សានោះចេញពីការលែងលះវិលទៅរកអាពាហ៍ពិពាហ៍ពីខាងដើមអាពាហ៍ពិពាហ៍គឺជាស្ថាប័នមួយដែលព្រះជាម្ចាស់បានបង្កើតហើយការបំពានទៅលើអាពាហ៍ពិពាហ៍គឺជាអំពើបាបមូលហេតុតែមួយគត់សម្រាប់ការលែងលះដែលបົດគម្ពីរទទួលស្គាល់គឺភាពមិនស្មោះត្រង់ដៃគូដ៏ស្លូតត្រង់មានសេរីភាពក្នុងការរៀបការជាថ្មីបានកូនកូនជាផលផ្លែនៃអាពាហ៍ពិពាហ៍ដែលគេគ្មានកំហុសអ្វីទេហើយការលែងលះជាអំពើអាក្រក់ទ្វេដងដោយសារតែកូនកូនត្រូវឈឺចាប់នៅពេលដែលគ្រួសារជាជំរករបស់ពួកគេត្រូវបានបំផ្លាញនៅពេលពួកគេបាននិយាយព្រះយេស៊ូវបានស្វាគមន៍ក្មេងៗព្រះអង្គលាព្រះហស្តលើកពួកគេឡើងហើយឲ្យពរពួកគេព្រះបន្ទូលរបស់ព្រះអង្គគឺព្រះអង្គចង់ឲ្យមនុស្សធំទុកចិត្តដល់ព្រះអង្គគឺឲ្យមានជំនឿដូចកូនក្មេងជាថ្មីម្ដងទៀតនៅតាមផ្លូវទៅក្រុងយេរូសាឡិមមានយុវជនម្នាក់បានរត់ទៅរកព្រះយេស៊ូវហើយសួរថាលោកគ្រូល្អអើយតើខ្ញុំត្រូវធ្វើដូចម្ដេចដើម្បីឲ្យបានជីវិតអស់កលជានិច្ចទុកជាមរតកនៅក្រោមប្រព័ន្ធរបស់លោកម៉ូសេសំណួររបស់គាត់ពិតជាត្រឹមត្រូវស្របនឹងក្រឹតវិន័យប៉ុន្តែព្រះយេស៊ូវចង់ឲ្យគាត់គិតដោយធ្វើតេស្តបទបញ្ជាទាំង10ប្រការជាមួយគាត់បរិសុទ្ធម្នាក់នេះបានធ្វើគ្រប់ទាំងបទបញ្ញត្តិប៉ុន្តែព្រះយេស៊ូវមានបន្ទូលថាគាត់នៅខ្វះរឿងមួយទៀតគឺទំនាក់ទំនងជាមួយព្រះព្រះយេស៊ូវមានបន្ទូលថាចូលដកយកអ្វីអ្វីដែលរាំងរាទំនាក់ទំនងរបស់អ្នកនឹងព្រះនោះចេញហើយមកតាមខ្ញុំតែគាត់បានដើរចេញទៅវិញទាំងព្រួយព្រោះគាត់មិនចង់ចែកទ្រព្យរបស់គាត់ដល់អ្នកណាឡើយពួកសិស្សមានលោកយ៉ាកុបនិងលោកយ៉ូហានបានចូលទៅជួបព្រះយេស៊ូវដើម្បីសុំអ្វីមួយពីព្រះអង្គពួកគេនិយាយថាពេលទ្រង់គង់នៅលើបល្ល័ង្កដ៏រុងរឿងនៅថ្ងៃមួយសូមព្រះអង្គឲ្យពួកយើងមានកន្លែងកិត្តិយសនៅក្បែរព្រះអង្គផងបានទេព្រះយេស៊ូវមានបន្ទូលថាអ្នកមិនដឹងថាខ្លួនកំពុងសុំអ្វីឡើយការអង្គុយជាមួយព្រះយេស៊ូវ
នៅលើបល្ល័ង្កដ៏រុងរឿងមានន័យថាពួកគេត្រូវរងទុក្ខលំបាកជាមួយព្រះអង្គនៅលើផែនដីនេះអស់អ្នកណាដែលចង់ធ្វើជាអ្នកធំអ្នកនោះត្រូវតែបន្ទាបខ្លួនហើយបម្រើគេសិនហើយនោះជាអ្វីដែលព្រះយេស៊ូវអង្គទ្រង់ផ្ទាល់កំពុងធ្វើព្រះអង្គបានយាងមកដើម្បីបម្រើនិងលះបង់ប្រជជនរបស់ព្រះអង្គនេះជាសព្ទាចុងក្រោយនៃប្រជជនរបស់ព្រះយេស៊ូវនៅលើផែនដីខណៈពេលដែលមនុស្សខ្លះរៀបចំគម្រោងធ្វើគុតព្រះយេស៊ូវអ្នកផ្សេងទៀតមានស្វាមីភក្ត្រចំពោះព្រះអង្គហើយស្ដាប់បង្គាប់តាមព្រះអង្គព្រះម្ចាស់បានចាត់ពួកសិស្សរបស់ព្រះអង្គ2នាក់ឲ្យចូលទៅក្នុងក្រុងដើម្បីទៅរកកូនឈាមមួយថ្វាយព្រះអង្គនៅពេលពួកគេត្រឡប់មកវិញបណ្ដាជនបានយកអាវរបស់ពួកគេមកក្រាលពីលើកូនលៀននោះហើយនៅក្នុងប្រពៃណីនៃការស្វាគមន៍អ្នកដឹកនាំដ៏មានជ័យជំនះត្រឡប់មកពីធ្វើសឹកសង្គ្រាមវិញពួកគេបានយកស្លឹកឈើមកក្រាលនៅតាមផ្លូវបណ្ដាជនមួយក្រុមតូចពីស្រុកកាលីលេបានប្រមូលគ្នាហើយចាប់ផ្ដើមស្រែកឡើងថាហូសាណាសូមថ្វាយព្រះពរព្រះអង្គដែលយាងមកក្នុងព្រះនាមព្រះអម្ចាស់ចំពោះអ្នកណាដែលធ្លាប់បានឃើញស្ដេចសេសាវិលត្រឡប់ពីច្បាំងមកវិញទាំងមានជ័យជំនះការប្រមូលផ្ដុំអ្នកស្រែចម្ការមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលនោះទេប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់អំពីការយាងចូលក្រុងយេរូសាឡិមរបស់ព្រះយេស៊ូវនោះគឺថាក្នុងនាមជាមហាបុជាចារ្យទ្រង់បានថ្វាយព្រះអង្គទ្រង់ជាសាធារណៈដើម្បីថ្វាយយ៉ាញ់បូជាសម្រាប់អំពើបាបរបស់យើងហើយជាយ៉ាញ់បូជាតែមួយគត់ដែលព្រះជាម្ចាស់ព្រមទទួលយកព្រះអង្គបានឲ្យមនុស្សធ្វើការសម្រេចចិត្តប៉ុន្តែពួកគេបានបដិសេធនៅអ្វីដែលព្រះជាម្ចាស់បានធ្វើសម្រាប់គេប៉ុន្តែចាំមើលថ្ងៃមួយលោកអ្នកនឹងឃើញព្រះអង្គយាងត្រឡប់មកវិញក្នុងនាមជាស្ដេចលើអស់ទាំងស្ដេចនិងជាព្រះលើអស់ទាំងព្រះអស់អ្នកដែលទុកចិត្តព្រះអង្គជាព្រះសង្គ្រោះជាង2000ឆ្នាំគឺពួកបរិសុទ្ធរាប់លានអ្នកនឹងបានចូលទៅក្នុងទីក្រុងបរិសុទ្ធរបស់ព្រះអង្គព្រះអង្គនឹងនាំមនុស្សថ្មីរបស់ព្រះអង្គចូលទៅកាន់លំនៅថ្មីរបស់ពួកគេនៅក្រុងយេរូសាឡិមថ្មីព្រឹត្តិការណ៍នោះនឹងបានជាដំណើរចូលប្រកបដោយជោគជ័យនៅមេរៀនបន្ទាប់ព្រះយេស៊ូវប្រទានឲ្យយើងដឹងខ្លះៗអំពីស្តីវេទនីដែលនឹងមកដល់និងការយាងមកជាលើកទី2ដ៏អស្ចារ្យរបស់ព្រះអង្គខ្ញុំសូមអរគុណលោកអ្នកដែលបានចំណាយពេលជាមួយខ្ញុំយ៉ាងយកចិត្តទុកដាក់ហើយខ្ញុំនឹងជួបលោកអ្នកជាថ្មីម្ដងទៀតនៅមេរៀនក្រោយសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook, YouTube និងទាញយកសំឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ